誰擔當的主角尋覓過，疑惑是太多，給謊言裝飾多好看如幻覺，誰像被騙魔，線索的天網蓋塵灰煙幕，得知離開消失感覺，留下愛遺憾亦太多，分開時一聲不枉過，誰遠方懷念着最初，發覺10分秒暗藏背後多，如若再觸碰之後一切掠過，留着千絲的思緒片段零落，原物仿似這樣蒸發美國，微妙分析揭示結果，如若再出錯之後清理罪過，留下足跡給追溯記錄量度，無論一再怎樣遮蓋視覺，逃避不出鑑定結果，沒錯。ជួយផងបាញ់គេស្លាប់ហើយពេលនោះខ្ញុំស្រាប់តែឮសំឡេងមួយហើយតិចឈឺណាស់ សំបីវ៉ែនតាក៏ខូចដែរ ខ្ញុំគឺអន្តការជាន់ខ្ពស់ផ្នែកសិទ្ធិពីគ្រឿងញៀនម៉ាកូអ៊ីងអរគុណ ខ្ញុំសង្ស័យថាក្នុងខ្លួនអ្នកស្លាប់មានគ្រឿងញៀន នៅលើសឺមីឯកសារនោះមានស្នាមសញ្ញាមួយនេះ ហើយឈឹ ពួកយើងក៏មិនចង់ឲ្យតម្រុយណាមួយខកខានដែរ ពួកនាងសេពខុសហើយ នៅដំបង baseball ដែលវាយវាំងជើងហុងមានប្រយោជន៍ដៃពីរមួយជារបស់អ្នកស្លាប់មួយទៀតគឺរបស់ម៉ាដាមម៉ាសូមនាងសហការជាមួយពួកខ្ញុំអរគុណ សហការហើយចាំមើលបន្តិចទៀតគេសហការនឹងពួកយើងយ៉ាងម៉េច ថាអរគុណនឹងណា ខ្ញុំដឹងតែពេលនេះគេជាជនសង្ស័យច្បាស់ជាសួរចម្លើយគេដោយទុកជាជនល្មើសហើយ អេមេមេយ៉ាងម៉េចហើយត្រៀមចូលជាមួយម៉ាដាមដែរ មេពេលចូលទៅមិនចាំបាច់គួរសមជាមួយនឹងគេទេជាយាមសួរចាក់ដោនបន្តិចទៅសួររហូតដល់គេឆ្លើយលែងចេញទើបត្រូវ ត្រូវបង្ខំឲ្យគេគ្មានផ្លូវដើររួចសារភាពចេញមក ម៉ាដាមម៉ារឿងតែមូលផ្នែក NB ត្រូវរក្សាអត្តកម្បាំងគាត់មិនចង់ឲ្យម៉ាដាមប្រើលេសនេះធ្វើជារនាំងមិនព្រមឆ្លើយដូច្នេះដំណើរការចូលសួរខ្ញុំមិនចាំបាច់ទៅក៏មិនចាំបាច់ថតទុកដែរបានន័យថាម៉េចពួកឯងអាចបិទភ្នែកសម្រាប់បានហើយ ថ្ងៃនេះពាក់ព័ន្ធនឹងរឿងក្តីសម្លាប់វាំងជើងហុងពួកយើងមានបញ្ហាខ្លាំងចង់ឲ្យនាងជួយ នាងដឹងហើយថាក្រុម NB ត្រូវរក្សាអត្តកម្បាំងខ្ញុំមិនអាចឆ្លើយសំណួរណាមួយរបស់ ខ្ញុំ នាង ដឹងថានាងច្បាស់ជានិយាយអញ្ចឹងខ្ញុំក៏យកពីវិធីធ្វើការផ្នែកផ្សេងៗគ្នាក្នុងជួបប៉ូលីសដែរដូច្នេះការនិយាយគ្នាលើកនេះមានតែនាងនិងខ្ញុំប្រាប់មិត្តរួមការងាររួចហើយមិនឲ្យថតការសន្ទនាពួកយើងទេសង្ឃឹមថាម៉ាដាមសហការបាន ពួកនាងឈប់ខ្ជិះខ្ជាយពេលទៀតទៅពួកនាងដើរតាមផ្លូវខុសហើយ បងមិនសើបមិនដឹងថាទិសដៅនេះខុសឬត្រូវនាងក៏ជាប៉ូលីសដែលមានបទពិសោធន៍ដែរបើឲ្យនាងរកឃើញពីតម្រុយខ្ញុំជឿថានាងច្បាស់ជាស៊ើបបន្តដូចគ្នាខ្ញុំគ្រាន់តែចង់រកការពិតប៉ុណ្ណោះសង្ឃឹមថានាងយល់ ចានាងចង់ដឹងពីអ្វី មុនវាំងចង្ហុងស្លាប់គឺត្រូវដំបង baseball វាយប្រហារហេតុអីដំបងនោះមានកយ៉ាវដៃនាង ព្រោះថាដំបងនោះខ្ញុំជាអ្នកទិញជូនគេមិនពេលដែលគេកាត់រឿងមួយថ្ងៃ ជូនគេត្រូវជាអ្វីនឹងគ្នាហើយស្គាល់គ្នាយូរប៉ុណ្ណា សំណួរនេះពាក់ព័ន្ធនឹងផ្នែក NB ពួកយើង នេះជារឿងក្តីសម្លាប់ក៏ជារឿងក្តីរបស់ក្រុម NB កម្រិតធ្ងន់មិនពាក់ព័ន្ធនឹងផ្នែក NB សូមនាងឆ្លើយ ខ្ញុំនឹងវាងចង្ហុងស្គាល់គ្នា2ឆ្នាំខ្ញុំនឹងគេគ្រាន់តែជាសមាជិកប៉ូលីសនិងជាខ្សែរយៈប៉ុណ្ណោះ បើគេគ្រាន់តែជាខ្សែរយៈនាងហេតុអីនាងជូនអំណោយឲ្យគេ អាឡូអាសឹងចុះម៉ាដាមលៀង គាត់កំពុងធ្វើការ ក្រែងគេថាទៅផ្ទះតែងគូឆាយឆេហើយមិនក៏រំសាយអញ្ចឹង បើនិយាយឲ្យស្រួលស្ដាប់ទៅវែងឆ្ងាយណាស់ម៉ាដាមរវល់ណាស់កំពុងសួរចម្លើយម៉ាដាមម៉ានៅផ្នែក NB ម៉ាដាមម៉ាហេតុអី តាមពិតលើដំបង baseball ដែលវាយវាំងចង្ហុងនោះមានស្នាមកយ៉ាវដៃគេថាមិនត្រូវគេខ្លាចជាជនល្មើសសម្រាប់មនុស្សទៀតផង បានមានរឿងអីទេប្រាប់ខ្ញុំផង បានបាយបាយ បាយ អាកាំងមានកំបិតទេ បើកសម្បត្តិនេះកន្ត្រៃ គ្រោះថ្នាក់ណាស់ចង់ចាក់ខ្ញុំឲ្យស្លាប់អី សុំទោសផងបែបនេះចាក់មិនកើតទេ អរគុណ អាកាំងយកឯកសារដំបង baseball វាងចង្ហុងនោះឲ្យខ្ញុំ ឃើញអ្វីថ្មីហ៎ មកពីនាងនឹងណា មានចំណុចមួយខ្ញុំគិតមិនយល់
ហេតុអីចឹងហុងសុកចិត្តផ្សងគ្រោះថ្នាក់ធ្វើខ្សែរយៈឲ្យនាងទី1គេត្រូវលាក់គ្រឿងញៀនក្នុងខ្លួនបើថ្នាំញៀននៅក្នុងខ្លួនគេលើសពីជាង10ម៉ោងឬក៏មានការធ្លាស់ធ្លាយគេនឹងអស់ជីវិតទី2គេធ្វើការឲ្យតៃគួយបើឲ្យតៃគួយដឹងថាគេជារនុកក្នុងគេច្បាស់ជាត្រូវសម្លាប់តែវាងចឹងហុងនៅតែព្រមជួយនាងបើគេជាជនបង្កប់ខ្ញុំអាចយល់បានតែវាងចឹងហុងគ្រាន់តែជាអ្នកចែកចាយថ្នាំញៀនកម្រិតស្រាប់ប៉ុណ្ណោះអាចនឹងមានអ្នកចង់ឆាប់បំបែកក្តីបានគុណសម្បត្តិក៏បង្ខំឲ្យវាងចឹងហុងធ្វើការពេលវាងចឹងហុងចង់ដកខ្លួនម្នាក់នេះក៏ប្រើវិធីបង្ខំគេដល់ចុងក្រោយក៏ជ្រុលដៃសម្លាប់អត់ទេខ្ញុំមិនបានសម្លាប់វាងចឹងហុងទេរឿងតែមួយគត់ដែលខ្ញុំអាចប្រាប់នាងបានគ្រប់យ៉ាងដែលវាងចឹងហុងធ្វើសិតតែគេយល់ព្រមខ្លួនឯងទាំងអស់ចុះហេតុអីគេជួយនាងបែបនេះសូម្បីជីវិតមិនខ្វល់ពេលនេះនាងកំពុងធ្វើឲ្យពេលវេលាគ្រប់គ្នាខ្ជះខ្ជាយចូលមកម៉ាដាមលោកថេមានការរកម៉ាដាមលៀងអាចសុំពេលបន្តិចបានទេទៅបន្ទប់ក្បែរនេះទៅបងសុំពេលខ្ញុំបន្តិចនេះរឿងក្តីនេះមានអីថ្មីហ៎អញនិយាយថាបងមករកអូនគឺចង់សំពេលខ្លះឲ្យអូនវិញទេបងនិយាយទូរស័ព្ទនឹងអាសឹងរួចហើយម្ដាមម៉ាគូតែមិនមែនជន់ល្មើសដែលអូនចង់រកទេមើលទៅបងបានមើលឯកសារដំបងបេសបលរបស់វាងចឹងហុងហើយទុកថាប៊ិចនេះជាដំបងបេសបលចុះកាយ៉ាដៃមេរបស់ម្ដាមម៉ាបានជាប់នៅគល់ដំបងបេសបលគឺត្រង់កន្លែងនេះតាមកាយវិការកាន់ដំបងបេសបលរបស់គេមិនអាចជាកាយវិការវាយគេទេតែជាកាយវិការហុចដំបងបេសបលឲ្យគេម្ដាមម៉ាក៏ប្រាប់ថាដំបងបេសបលនេះគេជូនវាងចឹងហុងដែរពេលនេះផោះតាំងនឹងចម្លែកដូចគ្នាម្ដាមម៉ាគូតែមិនដឹងអីទេងាយដល់ម្លឹងហ៎ពេលខ្លះទីតាំងនៃកាយ៉ាដៃសំខាន់ជាងកាយ៉ាដៃទៅទៀតផោះតាំងកែប្រែទិសដៅនៃការស៊ើបក៏ផ្លាស់ប្ដូរដូចគ្នាដែរសុំទោសម្ដាមម៉ាខ្ញុំសួរចប់ហើយអាចទៅបានហើយអរគុណក្រុមក្តីកម្រិតធ្ងន់ធ្វើការច្បាស់លាស់លឿនមែនប្រសិទ្ធភាពធ្វើការខ្ពស់ហត់នឿយហើយតែនៅតែត្រូវអរគុណដែលលោកថេមបានជួយអរគុណបងចេញពីធ្វើការហើយញ៉ាំអីជាមួយគ្នាទៅសាច់ហែមអេស្ប៉ាញហូបសិនទៅបន្តិចទៀតនឹងមានអីផ្សេងហូបទៀតណាអរគុណហើយអរគុណល្អណាស់មិនអីទេខ្ញុំចូលចិត្តហូបសាច់ហែមណាស់ទីងនាងញ៉ាំច្រើនអញ្ចឹងប្រយ័ត្នកើតជ្រូកដល់ពេលនោះស្លៀករោគការមិនកើតប្រយ័ត្នអាសេមរត់គេចទៅអញ្ចឹងបងហូបទៅបាញ់ច្រកបងទៀតហើយហ៎បើទំនេរឯដាស់ទីមគីផងទៅខ្ញុំខ្លាចថាមិនដល់ថ្ងៃរៀបការផងគេក៏ប្រែជារីកមានអាចមានភាគរយទៅរួចដែរចាំមិននឹងសេយ៉ៃកំពុងគិតរឿងក្តីនោះហ៎មែនហើយពេលនេះរឿងក្តីវាងចឹងហុងមិនពាក់ព័ន្ធនឹងម្ដាមម៉ាដំរយខាងនោះគឺដាច់ហើយឯរឿងក្តីអ្នកកឡុកស្រាឈិនជីឆឹងខ្ញុំស៊ើបប្រវត្តិអ្នកនៅកន្លែងប្រយុទ្ធ30នាក់ហើយសុទ្ធតែស្អាតស្អំគ្មានការសង្ស័យក្រៅពីលឺសានថាលឺសំឡេងឲ្យធ្វើឲ្យតិចឈឺអ្នកផ្សេងសុទ្ធតែគ្មានបញ្ហាអីទេមិនដឹងថាពាក់ព័ន្ធឬអត់ពាក់ព័ន្ធនឹងបងស្អីគេមិនមែនទេអ្នកណាឲ្យប៉ានឹងពុតថងទៅចិនជាមួយគ្នាហើយបងស្រីបាននិយាយថានឹងធ្វើបាយម្ហូបមើលថែពងប្រុសខ្ញុំម្នាក់នេះចុងក្រោយស្អីក៏ខ្ញុំធ្វើដែរធ្វើបាយម្ហូបបោកក្រៅឲ្យបងជូតផ្ទះបើមិនពាក់ព័ន្ធជាមួយបងពាក់ព័ន្ធជាមួយអ្នកណាខ្ញុំនិយាយនេះគឺជាការពិតដែរទេថាឲ្យបងនៅមុខគេឯងត្រូវការឲ្យជួយអីទៀតសាឡាត់បងធ្វើទៅឆាប់ឡើងអេមានរឿងអីខ្ញុំឲ្យគ្រប់គ្នាលេងរបស់មួយលឺដែរទេលឺអីទៅខ្ញុំផ្ដល់ឱកាសឲ្យម្ដងទៀតយ៉ាងមិនដែរចាក់ចាប់ហើយចាក់ស្អីទៅរលកសំឡេងមួយយេមានតែលោកនឹងខ្ញុំទេដែលស្ដាប់ឮតាមពិតទីនេះមានតែលោកនឹងខ្ញុំទេមិនទាន់លើស25ឆ្នាំពួកយើងក្មេងជាងគេណែកំពុងលេងអីហ្នឹងសេយើងម្នេះមកបងស្រីមកចាំខ្ញុំឲ្យលេងយ៉ាងមិនដែរគ្មានអីទេតែតិចរៀងឈើនាងកំពុងលេងស្ដាប់សំឡេងខ្ពស់ហ៎ឆ្លាតមែនខ្ញុំទៅតែដោនឡូតវាទេវាជា app សំឡេងខ្ពស់ដែលពេញនិយមនៅពេលនេះម្យ៉ាងស្ដាប់ពេលរៀនគ្រូស្ដាប់មិនឮឡើយមនុស្សប្រតិកម្មនឹងសំឡេងមានប្រេកង់ 2GHz ណាប្រេកង់នៃសំឡេងនេះគឺពី8000ដល់10000ដូច្នេះមិនមែនគ្រប់គ្នាសុទ្ធតែស្ដាប់វាឮទេរៀងត្រជាមនុស្សគឺមូលផ្នែកដែលជាកោសិកាសំឡេងបំផុតគឺកោសិកាដំណើរការហ្វ្រីកង់ខ្ពស់ផ្នែកខាងក្រៅជាកោសិកាដំណើរការហ្វ្រីកង់ទាប
នៅពេលដែលសម្លេងខ្ពស់ចូលទៅក្នុងតិចដំណើរការនឹងប្រតិកម្មជាមួយនឹងកោសិកាហ្វ្រីកង់ខ្ពស់តែប្រតិកម្មដែលម្នាក់ៗទទួលបានតាមអាយុនឹងសម្លេងដូច្នេះមិនមែនម្នាក់ៗសុទ្ធតែស្ដាប់ឮសម្លេងខ្ពស់ទេផ្ទុយទៅវិញបើមានឥទ្ធិពលនៃសេនអ្នកខ្លះអាចនឹងមានប្រតិកម្មចំពោះផ្នែកមួយនេះបានណាដូច្នេះមនុស្សជាងគឺមានការខុសគ្នាគួរចាប់អារម្មណ៍ណាស់ខ្ញុំដោនឡូតលេងសិនកុំអីឡើយជាងសម្លេងចឹងស្ដាប់ច្រើនអាចខូចដល់កោសិកានៅក្នុងតិចឯងកុំសមត្ថថាខ្លួនឯងស្ដាប់មិនឮគឺអីនោះការពិតទៅការស្ដាប់នេះអាចធ្វើឲ្យប៉ះពាល់ដល់កោសិកាផ្សេងទៀតនៅក្នុងតិចយើងអាចធ្វើឲ្យឮសម្លេងផ្ដេសផ្ដាស់និងឈឺក្បាលហើយអាចប៉ះពាល់ដល់ការគេងនិងការស្ដាប់ទៀតបើសិនជាធ្ងន់ធ្ងរជាងនេះអាចផ្លុំមួយរយៈពេលខ្លីក៏ថាបានដែរ គ្រោះថ្នាក់ម្លឹងផងឈប់លេងហើយលោកចៅសិន សៀវយើមិនក្រែអូនថាលឺសានសាននោះស្ដាប់លឺសំឡេងហើយក៏ឈឺតិចហ៎ មែនហើយ ឬពាក់ព័ន្ធនឹងសម្លេងខ្ពស់នេះអាចជួយពិសោធន៍ឲ្យគេបាន អាឡូអាសាំងឯងជួយទៅលេងសានសានឲ្យខ្ញុំទៅ នៅនាងលាវពេលនេះពួកខ្ញុំធ្វើការពិសោធន៍សាមញ្ញមួយឲ្យនាងបន្តិចទៀតពេលលឺសំឡេងអីនាងប្រាប់ពួកខ្ញុំមក យល់ហើយ អញ្ចឹងចាប់ផ្ដើមហើយណាយ៉ាងម៉េចដែរនៅនាងលាវលឺសំឡេងអីទី ខ្ញុំឮតែសំឡេងខ្ពស់ ដូចសំឡេងដែលលឺនៅកន្លែងប្រយុទ្ធគ្នាលើកមុនអញ្ចឹងហ៎ មែនហើយចុះយល់ថាឈឺតិចដូចលើកមុនទេអត់ទេ ពួកជើងសាកម្ដងទៀតទៅបើនាងជួយថាឈឺតិចឆាប់បញ្ញាប្រាប់ពួកជើងណា អូយឈឺណាស់សំឡេងដូចថ្ងៃនោះអញ្ចឹង អ្នកនាងលាវខាងនេះ 17000 មេហ្គាហឺតរបស់អេមានសំឡេងខ្ពស់ដល់ម្លឹង អាចជាកញ្ចែហៅឆ្កែស្លាប់បាត់ហើយ ទីនេះខ្លាចជាកន្លែងកាត់ហេតុហើយអ្នកណាក៏មិនអាចចាក់ចេញបាន limited audition ណាកម្រុត មកដល់ លោកធីមគឺក្របដែរធ្វើការទៅលោកប៉ូលីសម៉ាដាមមានកាយទៀតហើយ ពួកយើងរកឃើញរបស់មួយនៅកន្លែងពួកលោកសង្ស័យថានេះជាកំភ្លើងខ្យល់ដែលបាញ់សម្លាប់ឈិនជាឆឹងឆ្កែនេះជាអ្នកនាំពួកយើងឲ្យរកឃើញឆ្កែនេះដូចជាធ្លាប់វឹកហាត់លោកចិញ្ចឹមម៉េច ឆ្កែអីទៅទីនេះមានឆ្កែគ្រប់កន្លែងពួកនាងរកឃើញកំភ្លើងឃាតករនៅទីនេះក៏មិនបានន័យថាខ្ញុំសម្លាប់មនុស្សដែរ ចុះលោកភ័យធ្វើអីអញ្ចឹងលោកមានចំនួនអីនឹងឈិនជាឆឹង ស្អីនឹងលើកមុនគេមកទីនេះធ្វើឲ្យខូចកំភ្លើងខ្ញុំមិនព្រមសងទេហើយក៏ស្រែកដាក់ខ្ញុំហើយក៏ឆ្លុះគ្នាប្រមាណម៉ាត់ទៅ ចុះហេតុអីលើកមុនក៏មិនប្រាប់ពួកខ្ញុំ ខ្ញុំគិតថាมันសំខាន់គឺមិននិយាយខ្ញុំចេះច្បាប់ពួកលោកមិនអាចចាប់ខ្ញុំដាក់ខ្លួនខុសតាមបានទេពួកឯងដឹងហើយថាគឺជាមនុស្សខ្វាក់កុំឲ្យគេធ្វើអីអើយលោកលីម៉ាដាមមើលចុកខ្ញុំរវល់ណាស់ទៅលើកទូរស័ព្ទសិន ឆ្កែពីរក្បាលនេះចិញ្ចឹមនៅទីនេះហេឈ្មោះអី មួយក្បាលឈ្មោះស្ដេចក្រហមមួយទៀតឈ្មោះស្ដេចខៀវតែស្ដេចក្រហមស្លាប់បាត់ទៅហើយ ពួកវាក្រៅពីស្ដាប់សម្ដីលោកនិងស្ដាប់សម្ដីអ្នកណាទៀតធ្លាប់មានអ្នកណាបង្វឹកពួកវាទេ ខ្ញុំមិនដឹងទេ
ធម្មតាឆ្កែនៅទីនេះគឺម្ចាស់កន្លែងនឹងពួកខ្ញុំជាអ្នកដាក់បាយឲ្យភ្ញៀវផ្សេងទៀតក៏មិនអាចលេងជាមួយនឹងពួកវាបានដែរខ្ញុំមិនដឹងថាធ្លាប់មានអ្នកបង្វឹកវាឬក៏អត់ទេ ចុះលោកធ្លាប់ឃើញអ្នកនៅក្នុងរូបថតនេះទេ ពីរអ្នកនេះមិនដែលជួបទេម្នាក់នេះគឺជាភ្ញៀវចាស់តែធម្មតាខ្ញុំគ្រាន់តែហុចកំភ្លើងឲ្យគេពេលគេលេងចប់មិនដែលតាក់ទងគ្នាឡើយ ថ្ងៃកើតហេតុមានឃើញអ្នកណាគួរឲ្យសង្ស័យទេឬក៏មានរឿងអីដែលពិសេសកើតឡើងដែរទេ ថ្ងៃនោះខ្ញុំដួលនៅខាងក្រោយផ្ទះសូម្បីតែវ៉ែនតាខ្ញុំក៏ខូចដែរដៃក៏ប្រឡាក់ទៀតខ្ញុំក៏ទៅបន្ទប់ទឹកលាងដៃក្រោយមកក៏ត្រូវប៉ូលីសពួកនាងគោះទ្វារទើបខ្ញុំដឹងថាកើតរឿង ខ្ញុំក៏ចង់ទៅបន្ទប់ទឹកដែរបន្ទប់ទឹកប្រុសណែណា នៅខាងនោះ អរគុណ អាយ៉ាស៊ីណានៅឈុតធ្វើទៀតឆាប់ទៅធ្វើការទៅឯងបើឲ្យលឿនឡើងទៅរំខានមែន បាទខ្ញុំដឹងហើយបាទ អាកាញកំភ្លើងនេះបងបញ្ជូនទៅផ្នែកពិនិត្យមុន គ្រាប់ដៃខ្ញុំនឹងជួយទៅពិសោធន៍ លោកធីមពិនិត្យឃើញមានដើមអ៊ីថឹងនៅក្នុងក្របដែក ដើមអ៊ីថឹង លោកធីញ៉ារបាយការណ៍ផ្នែកអាវុធបានចេញមកហើយការភ្លើងខ្លីដែលបានរកឃើញនៅកន្លែងប្រយុទ្ធមានកម្លាំងនៅទៅ20អាចធ្វើឲ្យមនុស្សរបួសឬស្លាប់បានខាងគេបានពិនិត្យកាភ្លើងនេះហើយប៉ុន្តែរកមិនឃើញស្នាមកញ្ចៅដៃនោះទេ ឃាតករចេះប្រាថងខ្ចប់កំភ្លើងនៅឲ្យឆ្កែយកទៅទីគេមិននឹងអាចប្រហែសបន្សល់ទុកស្នាមដៃទៅ មកចត់មែន មកចត់ប៉ុណ្ណាក៏អាចភ្លាត់ដែរនៅចាំច្បាប់របស់លោកខានដែរទី ពេលរបស់ពីរប៉ះគ្នាអាចមានបាតុភូតទៅមកអាចចូលរបស់ខ្លះចេញអាចបន្សល់របស់ខ្លះគឺអាចដករបស់លោកខាត់ជាបៃតាកសវិច័យនិយាយត្រូវទេ ត្រឹមត្រូវវាអាចផ្ទេរទៅវិញទៅមកផុសតាំងដែលតិចតួចក៏គេចមិនផុតពីបច្ចេកវិទ្យាខ្ពស់ដែរ បានអរគុណបាយបាយខាងកសលវិច័យបញ្ជាក់ថាមានការប្រទះឃើញកំភ្លើងខ្យល់នោះហើយពួកយើងអាចទៅចាប់មនុស្សបាន Yes, យេបានតាមស្ដាយខៀវរួចហើយឆ្លាតស្ដាយខៀវ លោកលីចុងស៊ីននេះជាលិខិតឆែកឆេររបស់តុលាការពួកយើងមានភស្តុតាងគ្រប់គ្រាន់សង្ស័យថាលោកពាក់ព័ន្ធនឹងរឿងក្តីសម្លាប់ឈិនជាឆាំងសូមលោកទៅប៉ុស្តិ៍ប៉ូលីសសហការស៊ើបអង្កេត ព្រោះតែខ្ញុំមានក្របដែកគិតថាខ្ញុំសម្លាប់មនុស្សអញ្ចឹងហ៎ មិនត្រឹមតែគ្រាប់ដែកនៅមានកំភ្លើងខ្យល់ដែលលោកកែទៅជាកម្លាំង20ទៀតថ្ងៃនោះលោកយកកំភ្លើងខ្យល់នេះពួនក្នុងខ្ទមបែរនៅក្នុងទីតាំងប្រយុទ្ធត្រៀមនឹងបាញ់សម្លាប់ឈិនជាឆឹងតែគ្រាប់ទី1លោកបាញ់ខុសក៏បាញ់ចំយាកជីវិនដូច្នេះលោកក៏បាញ់គ្រាប់ទី2ទើបអាចបាញ់ចំឈិនជាឆឹង ដេផ្ដាស់ពួកនាងរកឃើញតែកំភ្លើងម្ដងមិនប្រកាសថាជារបស់ខ្ញុំទេ គ្រាប់ដែកដែលនៅលើខ្លួនឈិនជីឆឹងនិងគ្រាប់ដែកដែលនៅក្នុងកំភ្លើងខ្យល់នោះសុទ្ធតែពិនិត្យឃើញសារធាតុដើមអ៊ីថឹងធម្មតាដើមអ៊ីថឹងប្រើសម្រាប់បំពុលត្រីឬប្រើសម្រាប់សត្វល្អិតម្យ៉ាងទៀតក៏អាចជួយជំរុះចាយឆ្កែដែរ លោកស្លាញ់ឆ្កែយ៉ាងនេះគួរតែដឹងថាឆ្កែមានទម្លាប់មួយក្រោយងូតទឹករួចវាចូលចិត្តរលាស់ខ្លួនឲ្យស្ងួតបានលោកប្រើទឹកអ៊ីថាំងងូតទឹកឲ្យសណ្ដែកខៀវនៅក្នុងនេះគួរតែពោពេញដោយទឹកអ៊ីថាំងខ្ញុំថាគ្រាប់ដែកដែលនៅទីនេះក៏អាចពិនិត្យឃើញសារធាតុអ៊ីថាំងដូចគ្នា ខ្ញុំមិនបានសម្លាប់មនុស្សទេថ្ងៃកើតហេតុគ្នាពួកនាងឃើញខ្ញុំនៅក្នុងបន្ទប់ទឹកកំភ្លើងនោះរកឃើញក្នុងរូងមួយនៅចំហៀងភ្នំគម្រាតឆ្ងាយអញ្ចឹងខ្ញុំមិននឹងមានពេលបោះកំភ្លើងនោះហើយរត់មកវិញបានទៅ ងាយស្រួលទេព្រោះអញជាអ្នកជួលឃាតករ លោកធីញរកឃើញកញ្ចៃហៅឆ្កែនេះក្នុងបន្ទប់គេ ខ្ញុំជឿជាក់ថាកញ្ចែហៅឆ្កែនេះច្បាស់ជាមាន DNA របស់លោកប្រើកញ្ចែហៅឆ្កែនេះគ្រប់គ្រងវា លោកបង្វឹកឆ្កែមកក្បាលនេះយូរហើយឲ្យឆ្កែយកកំភ្លើងចេញឲ្យលោកព្រោះលោកដឹងថានៅទីនោះមានឆ្កែជាច្រើនមិនអាចមានអ្នកណាចាប់អារម្មណ៍ទេ តែលោកស្មានមកដល់ទេថាថ្ងៃនោះនៅកន្លែងប្រយុទ្ធមានមនុស្សម្នាក់ប្រតិកម្មនឹងសម្លេងខ្ពស់ដែរនៅពេលដែលលោកប្រើកញ្ចែផ្លុំហៅឆ្កែគេមិនត្រឹមតែឮសម្លេងខ្ពស់ទេនៅយល់ថាឈឺតិចទៀត ដូច្នេះក្រោយកើតហេតុទោះបីជាយើងមកលឿនប៉ុណ្ណាក៏មិនអាចរកអាវុធឃាតករឃើញដែរតែថ្ងៃកើតហេតុខ្ញុំខូចវ៉ែនតាខ្ញុំមញោប1000ដឺការ៉េបើសិនជាគ្មានវ៉ែនតាពាក់ស្មើនឹងខ្វាក់ខ្ញុំមិននឹងអាចតម្រង់បាញ់ចំម្នាក់នោះទៅ ឯងឆ្លាតណាស់ថ្ងៃនោះឯងនៅសម្ដែងល្ខោនមួយឆាតទៀតប្រាប់គ្រប់គ្នាថាឯងដួលធ្វើឲ្យខូចវ៉ែនតាធ្វើឲ្យគ្រប់គ្នាគិតថាឯងមញោបមើលឯងមិនឃើញតែតាមការពិតឯងមើលឃើញច្បាស់ណាស់ពីព្រោះឯងពាក់ឡែនមញោបខ្ញុំចង់ទៅបន្ទប់ទឹកដែរបន្ទប់ទឹកប្រុសនេះណា
នៅខាងនោះ អរគុណក្រោយឯងសម្លាប់មនុស្សស្មានថាបោះឡានចោលលែងមានអ្នកដឹងតែឯងធ្វើប្រហែលពេកហើយព្រោះមានមួយខាងជាប់ក្នុងបន្ទប់បង្ហូរទឹកក្នុងឡាបូ ប៉ូលីសបើកទ្វារមានមនុស្សទេហ្នឹងអោះទៅហើយ ឬឲ្យពួកយើងពិនិត្យភ្នែកឯងក៏បានចាំមើលថាកម្រិតដឹកក្រេននៅលើឡែនដែលខ្ញុំរើសបាននោះត្រូវនឹងភ្នែកឯងឬអត់ម្យ៉ាងទៀតនៅលើឡែននោះគួរតែមាន DNA ទឹកភ្នែកឯងបដិសេធមិនបានទេ មែនខ្ញុំមានកញ្ចែហើយឆ្កែមែនខ្ញុំក៏ពាក់លែនដែរតែមិនបញ្ជាក់ថាខ្ញុំសម្លាប់មនុស្សទេកំភ្លើងនោះមានកញ្ចៅដៃខ្ញុំមែនទេ ឯងរៀបផែនការបានល្អណាស់ឯងពាក់ស្រោមដៃកំភ្លើងនោះមិននឹងមានកញ្ចៅដៃឯងទេតែពួកយើងនៅតែអាចបញ្ជាក់ថាឯងជាឃាតករដដែល ព្រោះតែឯងពាក់ឡែនឯងក៏ត្រូវវាធ្វើបាបអ្នកដែលពាក់ឡែនដំបងតែងយល់ថាភ្នែកមិនសូវស្រួលតែងយកដៃញីភ្នែកហើយក៏ជាប់ទឹកភ្នែកនៅនឹងស្រោមដៃដោយមិនដឹងខ្លួនហើយក៏ទៅចាប់កាន់កំភ្លើងពួកយើងរកឃើញ DNA ទឹកភ្នែកឯងនៅនឹងកាយកំភ្លើងដូច្នេះខ្ញុំអាចបញ្ជាក់បានថាឯងគឺជាអ្នកបាញ់កំភ្លើងចុងក្រោយគេបង្អស់ ពេលនេះឯងប្រកែកមិនបានឈិនជាឆឹងគ្រាន់តែជាភ្ញៀវធម្មតានៅកន្លែងពួកឯងមានគំនុំអីទើបឯងឈាមតិចសម្រាប់គេ អ្នកឈាមតិចមិនមែនខ្ញុំទេគឺឈិនជឺឆឹងគេសំបីតែឆ្កែក៏មិនដោះលែងគេមកលេងរាល់លើកតែងតែប្រើឆ្កែឲ្យសាក់កំភ្លើងធ្វើឲ្យពួកវារបួស ស្ដាយក្រហមខ្ញុំដឹងថាខ្ញុំញញប់ខ្លាំងគ្មានវ៉ែនតាស្អីក៏មើលមិនឃើញតាំងពីតូចដល់ធំគ្រប់គ្នាចំអកខ្ញុំថាអ្នកក្លាហានខ្វាក់គ្រប់គ្នាតែងតែសាយខ្ញុំធ្វើបាបខ្ញុំតែខ្ញុំទម្លាប់ទៅហើយខ្ញុំគ្មានមិត្តភក្តិទេរហូតដល់ធ្វើការនៅទីនេះខ្ញុំបានរាប់អានសម្ដេចក្រហមនិងសម្ដេចខៀវទើបដឹងថានរណាទើបជាមិត្តភក្តិខ្ញុំពិតប្រាកដពេលខ្ញុំរីករាយពួកវាកំដរខ្ញុំរត់ពេញភ្នំពេលខ្ញុំពិបាកចិត្តពួកវាអង្គុយស្ដាប់ខ្ញុំនិយាយអីក៏ពួកវាស្ដាប់ដែរខ្ញុំពិតជាទុកពួកវាជាមិត្តល្អមែនពួកវាក៏មានវិញ្ញាណដែរតែហេតុអីក៏ពួកទាំងអស់នោះធ្វើបាបវាអញ្ចឹងជីវិតពួកគេជាជីវិតឯជីវិតសម្ដេចក្រហមមិនមែនជីវិតទេហេតុអីគេសម្លាប់សម្ដេចក្រហមមិនមែនជីវិតទេអាចចង្រៃនោះគួរតែស្លាប់ខ្ញុំនឹងសម្ដេចខៀវគ្រាន់តែសងសឹកឲ្យសម្ដេចក្រហមតែប៉ុណ្ណោះ ពេលនេះឯងត្រូវជាប់គុកថ្ងៃក្រោយអ្នកណាមើលថែសម្ដេចខៀវទៅថ្ងៃក្រោយខ្ញុំមើលថែឯងលែងបានទៀតហើយឯងត្រូវស្ដាប់សម្ដីបងប្រុសភុលណាអាសឹងខ្ញុំទៅកន្លែងតុកតើគូ ម៉ាដាមលៀង ចា លោកយាជីវិននេះថាមានការចង់រកនាងម៉ាដាមចេញពីពេទ្យហើយអស់អីហើយគ្រូពេទ្យបានប្រឌិតខ្ញុំរួចហើយអញ្ចឹងល្អហើយឃាតករដែលសម្លាប់ឈិនជឺឆឹងបាញ់ឲ្យលើរបួសនោះពួកយើងចាប់បានហើយគេជាបុគ្គលិកនៅកន្លែងប្រយុទ្ធនាយកដ្ឋានយុទ្ធធម៌នឹងប្តឹងគេថាសម្លាប់មនុស្សនឹងធ្វើឲ្យគេរបួសដល់ពេលនោះត្រូវរំខានលោកឲ្យធ្វើជាសាកសីផងគ្មានបញ្ហាទេអស់ត្រូវហើយម៉ាដាមខ្ញុំអាចយកសោហឹបរបស់ខ្ញុំវិញបានទេ កូនសោនោះនៅផ្នែកកសោវិច័យម្យ៉ាងកូនសោនោះត្រូវទុកធ្វើជាផាត់តាំងពេលនេះមិនទាន់អាចឲ្យលោកបានទេ តែខ្ញុំត្រូវបើកហឹបឧបករណ៍ដើម្បីធ្វើការម្យ៉ាងកូនសោនោះវាមានអនុស្សាវរីយ៍ជាមួយនឹងខ្ញុំយល់តែសំទោសនេះជាច្បាប់កំណត់នៅពេលបញ្ចប់ក្តីពួកយើងនឹងបញ្ញត្តិឲ្យលោកវិញសង្ឃឹមថាលោកយោគយល់ អញ្ចឹងគ្មានវិធីទេខ្ញុំមានទៅរកជាងសោហើយអរគុណម៉ាដាមអរគុណសើ ខ្ញុំឡើងទៅហើយ ក្រែងលើកមុនប្រាប់នាងថាវាងចង្ហុងមានស្នាមខ្លះប្រហែលជាត្រូវការពេលប្រមាណខែទើបអាចចេញមកបានមិនអញ្ចឹងទើបមានការប្រទះឃើញថ្មីការប្រទះឃើញទី1លើមុខវាងចង្ហុងគឺមានស្នាមរបួសថ្មីអាចមើលឃើញបានយ៉ាងច្បាស់
ការប្រទះឃើញទី2គឺនៅលើដើមទ្រូងគេគឺមានស្នាមមួយទៀតស្នាមនេះដូចជាស្នាមស្បែកជើងម្យ៉ាងលើកមុនពួកយើងបានអញ្ជើញហៅថាលើកខ្លួនវ៉ាងចង់ហុងគឺមានស្នាម2ដំបងមើលណា អាកាំងកៅអីនេះប្រហែលបោះចេញពីខាងក្នុងយកទៅពិសោធន៍មើលទៅ ស្នាមនេះអាចបង្កឡើងដោយកៅអីបត់ទេ អាចទៅរួចដែរ កៅអីនេះនៅខាងក្រៅត្រូវភ្លៀងដូច្នេះផតាំងអាចនឹងហូរទៅអស់ហើយជាធម្មតាពួកយើងនឹងចាត់ចែងពេលក្រោយព្រោះពួកយើងត្រូវចាត់ចែងផតាំងដែលមានប្រយោជន៍ជាមុនសិន បើសិនជាមើលទៅស្នាមទាំងពីរនេះពិតជាដូចគ្នាណា បានន័យថាកៅអីបត់នេះជាអាវុធឃាតករមួយដែរ តែខាង IB ពិនិត្យមិនឃើញកាយ៉ៅដៃឡើយតើវាអាចបន្សល់ទុកអ្វីទៀតទៅ ពិតជាមានតម្រុយទៀតមែន ជាសម្ដេចកិន សំណាងដែលសម្ដេចកិនជាប់នៅគៀនកៅអីមិនចេះនឹងត្រូវភ្លៀងច្រោះយកទៅដែរ នេះគឺវាសនា មានការអីអសឹងរកឃើញអ្នកផ្ទះវាងចិនហុងហើយយេ យប់នោះម៉ោង10ជាងចឹងហុងទេទូរស័ព្ទមកគេថាព្រឹកថ្ងៃទី2ត្រូវទៅម៉ាឡេស៊ីធ្វើការហើយព្រឹកថ្ងៃទី2ខ្ញុំក៏ទៅចិនជាមួយនឹងកូនប្រុសរហូតមកដល់ថ្ងៃនេះទៅប៉ូលីសហៅខ្ញុំមកបញ្ជាក់សាកសមតែខ្ញុំដឹងថាគេកើតរឿង អ្នកស្រីវាងសូមជួយរំលែកទុកផងតាមពិតពួកយើងក៏ចង់ឆាប់រកឃាតករសម្រាប់វាងចិនហុងឲ្យឃើញដែរនាងដឹងថាគេមានគំនុំអីទេហេតុអីត្រូវគេសម្លាប់ ខ្ញុំមិនដឹងទេប្តីខ្ញុំមិនដែលប្រាប់រឿងខាងក្រៅរបស់គេមកខ្ញុំឡើយ ចុះបងស្រីដឹងថាធម្មតាប្តីបងស្រីមានមិត្តភក្តិណាខ្លះទេ ខ្ញុំគ្រាន់តែដឹងថាគេមានមិត្តចាស់នៅបឋមប្រមាណនាក់ ធម្មតាពួកគេមានតាក់ទងគ្នាទេឬមួយក៏បងស្រីមានលេខទូរស័ព្ទពួកគេដែរឬទេ មានជប់មួយខ្ញុំឮប្តីខ្ញុំថាពួកគេនឹងចូលទៅទីលានសេះតែខ្ញុំមិនដែលជួបនឹងពួកគេនោះឡើយ ពួកគេមិនបានមករកប្តីបងស្រីទេ អត់ទេ ប្តីនាងល្អចំពោះពួកនាងណាស់ ខ្ញុំដឹងថាគេរកលុយនៅខាងក្រៅលំបាកគេធ្វើសុទ្ធតែដើម្បីគ្រួសារដើម្បីខ្ញុំហើយនឹងកូនប្រុសពេលគេមកវិញតែងតែចូលចិត្តអង្គុយអោបកូនប្រុសលើសាឡុងហើយមើលទូរទស្សន៍ លោកប៉ាច្បាស់ជាមកវិញគាត់សន្យានឹងខ្ញុំថានឹងនាំខ្ញុំទៅជ័យសេះ ម៉ាដាម មើលតែទំនាក់ទំនងគេនឹងវាងចិនហុងមិនត្រឹមតែជាខ្សែរយៈនឹងពលីធម្មតាទេ លោកធីន អេមិនក៏មកអញ្ចឹងម៉ាដាមម៉ា រកឃើញធាតុផ្សំអ៊ីថាំងក្នុងក្របដែកនិងទឹកភ្នែកឃាតករនៅលើអាវុធឃាតករលោកធីនពិតជាធ្វើខ្ញុំបានឃើញពីកម្លាំងបំបែកក្តីរបស់ផ្នែកកសោវិច័យមែន មានអីអាចជួយនាងបានទៅ លើថារឿងក្តីវាងចឹងហុងពួកលោកមានតម្រុយថ្មី មែននៅខាងក្រៅផ្ទះដែលវាងចឹងហុងស្នាក់នៅពួកយើងរកឃើញកៅអីបត់មួយលើកៅអីរកឃើញកំទេចតៅហ៊ូកិនពួកខ្ញុំស៊ើបរួចហើយពេលនេះនៅហុងកុងមានរោងចក្រតៅហ៊ូប្រហែល16ពួកយើងបានយកគំរូតៅហ៊ូមកពិសោធន៍ចាំមើលថាតៅហ៊ូកិននៅលើកៅអីនេះជារបស់អ្នកណាពេលរបាយការណ៍ចេញខ្ញុំនឹងប្រគល់ឲ្យក្រុមក្តីកម្រិតធ្ងន់និងក្រុម NB អញ្ចឹងខ្ញុំចាំដំណឹងពីលោកអរគុណ យ៉ាងម៉េចអាសឹង ម៉ាដាមមិញនេះរបាយការណ៍តាហ៊ូបានចេញមកហើយតាមពិតជាតាហ៊ូរបស់រោងចក្រស៊ីងហឺនៅក្រុងជាវឡុង បានពេលនេះខ្ញុំនឹងទៅ នាងមិនចាំបាច់មកទេទោះឲ្យខ្ញុំនឹងអាសឹងទៅស៊ើបទៅបានហើយ សេយ៉ៃហើយណៃឆាប់ចេញមក រួចហើយចិត្តរួចហើយបានស៊ើបដឹងអីបញ្ញាប្រាប់ខ្ញុំមួយផ្លែតណា អូខេ បាយបាយ ស្អាតណាស់សេយ៉ៃ នៅនាងលៀងនាងស្លៀករ៉ូបនេះពិតជាស្អាតណាស់មើលទៅដូចជាមានរឿងរ៉ាវជាងមុន មែនហើយបដូរជីវិតស៊ើបក្តីអញ្ចឹងច្បាស់ជាស្គមតែចង្កេងត្រូវសេរីឲ្យតូចបន្តិចហើយ មិនអីទេឲ្យតកូនកំមុំស្អាតទៅបានហើយ អ្នកដែលនៅកំដរខ្ញុំក៏ត្រូវតែស្អាតដែរមិញខ្ញុំបានរើសរបស់នេះឲ្យឯងមើលថាសមឬអត់ អូសុំទោស
ត្រង់នេះសេរីបានទេ បាន យ៉ាងម៉េចអាកា ស្នាមឈាមបាញ់នោះជារបស់ធីងជឺតុង ដឹងហើយ នៅសើបដឹងថាគេនៅក្រុងជឿឡុង នៅក្បែររោងចក្រតៅហ៊ូស៊ីងហឺឯង មែនហើយត្រឹមត្រូវ ល្អអរគុណអាសឹង ម៉ាដាមមានកាយ ឈាមបាញ់ចេញនៅលើខ្លួនវ៉ាងចឹងហុងបញ្ជាក់ថាជារបស់ធីងជាតុងបានន័យថាមុនវ៉ាងចឹងហុងស្លាប់បានវាយគ្នាជាមួយធីងជាតុងគោលដៅពួកយើងមិនមែនរោងចក្រតៅហ៊ូស៊ីងហឺទេតែជាធីងជាតុងនៅជាន់ទី3ក្នុងអគារនៅក្បែររោងចក្រតៅហ៊ូអាសឹងត្រូវនាំធីងជាតុងត្រឡប់មកវិញ Yes ម៉ាដាមអាឡូបានអរគុណម៉ាដាមរបាយការណ៍កសលបច្ច័យចេញមកហើយតើហ៊ូនៅលើកៅអីពិតជារបស់រោងចក្រនេះពិតមែនឈាមដែលបាញ់ចេញលើអាវវ៉ាងចឹងហុងជារបស់ធីងជាតុងពិតមែនម៉ាដាមពិតជាឆ្លាតមែនមកស្ទាក់ចាប់គេនៅទីនេះទាំងព្រឹក ថេងជាតុងនិងវ៉ាងចឹងហុងសុទ្ធតែប្រឡូកនឹងសៃមុនពីមុនវ៉ាងចឹងហុងធ្លាប់ថាថេងជាតុងនៅទីនេះហើយចៃដន្យក៏មានរោងចក្រតៅហ៊ូមួយនៅក្បែរនេះទៀតខ្ញុំយល់ថាគេនឹងរឿងក្តីនេះច្បាស់ជាពាក់ព័ន្ធគ្នាខ្ញុំមិនជឿថាគេមិនមកសម្បុកខ្លួនឯងវិញឡើយខ្ញុំត្រូវតែរកគេឲ្យឃើញ សេយាយរ៉ូបនេះស្អាតដែរទេ អេអ្នកនាងលីនអាណាមិត្តភក្តិអ្នកនាង សុំតផងបោផ្កាយពួកនាងជួលមួយថ្ងៃអស់ប្រមាណដែរទេ ធីងជឺតុងធីងជឺតុងដេះដាស់មែនចាំស្ទាក់អស់មួយព្រឹកបែរជាត្រូវគេដដាមមុនមិនអីទេ មិនអីទេ តាមធីងជឺតុងបើកទ្វារបើកទ្វារ បងអួចនៅត្រង់នោះបើកអង្គុយចុះ ខ្ញុំដឹងថាអញនឹងលេងល្បិចខ្ញុំជាអធិការជាន់ខ្ពស់ផ្នែក NB ឈ្មោះម៉ាកូអ៊ីងមានរឿងមួយពាក់ព័ន្ធនឹងរឿងក្តីវ៉ាងចឹងហុងចង់សួរឯង រឿងក្តីកម្រិតធ្ងន់ផងហ៎សុទ្ធតែក្រុម NB ហ៎ម៉ាដាមខ្ញុំជាពលរដ្ឋល្អទេលើខ្លួនខ្ញុំស្អីក៏គ្មានដែរមើលចុះអារឿងក្តីវ៉ាងចឹងហុងអីមិនពាក់ព័ន្ធនឹងខ្ញុំទេខ្ញុំគ្មាននិយាយឡើយ ថេងជឿតង់ល្បីឈ្មោះថាជាអ្នកចាស់ចាស់គ្រឿងញៀនបើអញជាពលរដ្ឋល្អមែនមិនអាចត្រូវប៉ូលីសដេញ10ពួនក្នុងទូសម្ងាត់ឡើយមើលទៅទីនេះមិនមែនមានទូសម្ងាត់តែមួយទេបើខ្ញុំស្នើសុំលិខិតឆែកឆេរររើចិញ្ចាំងអញចេញលើកតំណែងអញចេញមិនដឹងថាអញត្រូវដេកគុកប្រហែល ម៉ា ឆ្នាំ ដាមមិនចាំបាច់លេខខ្លាំងដល់ម្លឹងទេម៉ាដាមចង់ដឹងអី ខ្ញុំចង់ដឹងថាយប់ដែលវ៉ាងចឹងហុងស្លាប់មានរឿងអ្វីកាត់ឡើងឆ្នាំញ៉ាំកម្រិតស្រារបស់វ៉ាងជឿហុងអញលក់ឲ្យគេមកពីអញចាយលើគ្នាមិនស្មើទៅសម្រាប់ អ គេ ត់ទេក៏មួយបង្កាច់ខ្ញុំអីខ្ញុំមិនមែនសម្រាប់គេទេ ខាងប៉ូលីសរកឃើញកំទេចតែហូកិននៅលើកៅអីបត់ដែលនៅក្នុងផ្ទះគេខ្ញុំច្បាស់ចិត្តថាអញច្បាស់ចិត្តទៅផ្ទះនោះ ហើយមែនថ្ងៃនោះគេទេមកខ្ញុំក៏ទៅផ្ទះគេរកគេបានហើយប្រាប់ឲ្យថានឹងទៅចាំតិចទៅគួរឲ្យធុញមែន ណាប្រយ័ត្នផង អើតើអញ្ចឹង អញមិនប្រាប់កៅអីបត់វាយវ៉ាងចឹងហុងឲ្យស្លាប់ទេ យប់នោះខ្ញុំឆ្លួននឹងគេមែនតែខ្ញុំមិនបានសម្លាប់គេទេយប់នោះខ្ញុំទៅជោគលុយថ្លៃគ្រឿងញៀនកម្រិតស្រាបពីគេមែន ឯនេះពិតជាសាហាវមែនគ្រឿងញៀននេះផ្សំរញ៉េរញ៉ៃអញ្ចឹងបើមានអ្នកណាប្រាឲ្យការរឿងបង្កទៅជាធំពួកយើងនឹងស្លាប់ទាំងអស់គ្នា និយាយបន្លឹះពេកឲ្យទីដឹង មិនជឿទេឯងផឹកខ្លួនឯងទៅ ហើយវាយជើងឯង ខ្ញុំទទួលស្គាល់ថាខ្ញុំយកកៅអីបត់វាយគេមែនតែគេពិតជាមិនបានស្លាប់នោះទេហេគេនៅវាយខ្ញុំដល់គួតឈាមទៀតម្យ៉ាងខ្ញុំក៏ហើមជើងដែរខ្ញុំក៏របួសធ្ងន់ណាស់ដែរខ្ញុំមិនបានខកពួកនាងទេខ្ញុំមិនបានសម្លាប់មនុស្សពិតមែនខ្ញុំនិយាយជាការពិតណា វ៉ាងចឹងហុងស្លាប់ហើយគ្មានអ្នកតទល់បានអញចង់និយាយយ៉ាងម៉េចក៏បាន អាយ៉ាជាការពិតជុំនោះក្រៅពីដែលខ្ញុំចេញមកខ្ញុំបានហៅឡានពេទ្យទៅជិនសាជីចូលទៅមកផ្លិតទិញបរិយមួយកញ្ចប់ទឹកថ្នាំហើយនឹងបងទៀតក្រោយមកខ្ញុំក៏ទៅបានរោគមិត្តភ័ក្ដិខ្ញុំមិនបានត្រឡប់ទៅសម្លាប់មនុស្សពិតមែនជឿខ្ញុំទៅ ចុះលោកដឹងថាវ៉ាងចឹងហុងមានសត្រូវអ្វីដែរទេ ហើយគេចេញមកប្រឡូកច្បាស់ជាមានតែបើដល់ថ្នាក់ចុងសម្លាប់គឺអញ្ចឹងខ្ញុំមិនចាប់អារម្មណ៍ទេ
ខ្ញុំនឹងជិះជាពាក្យស៊ីនណា ពួកយើងមករកឃើញថ្នាំញៀន1គីឡូនៅក្នុងកាពះវាងចង្ហុងបញ្ជាក់ថាមុនពេលគេស្លាប់ត្រៀមធ្វើការជួញដូរធំមួយពេលគេស្លាប់បាត់ច្បាស់ជាមានអ្នកចង់កេងចំណេញអាចជាសត្រូវពួកឯងធ្វើដែរទេ នឹងចង់ថាក្បាត់ថ្មចុង ខ្ញុំមិនបានថាទេគឺឯងនិយាយ អត់ទេម៉ាដាមខ្ញុំស្មានតែនាងក៏សង្ស័យក្បាលធំចុងសម្រាប់ចង្ហុងមិនចឹងហ៎ ពេលនេះគឺខ្ញុំសួរឯងមិនមែនឯងសួរខ្ញុំទេ អូ ម៉ាដាម យ៉ាងម៉េចហើយ គេរត់បាត់ហើយពួកខ្ញុំរកអស់ហើយសូម្បីតែខាងក្រោយក៏រកមិនឃើញដែរ ម៉ាដាមលៀងបដោជីវិតមែនពួកខ្ញុំសួរគេរួចហើយពួកនាងអាចនាំគេទៅបានហើយ សួរទៀតហ៎ ឯងប្រាប់ម្ដងទៀតមិនបានទេមិញឯងពួននៅកន្លែងណារកឯងគ្រប់កន្លែងតែរកមិនឃើញ នាំគេឡើងឡានទៅ ពួកយើងបានរបាយការណ៍ពីខាងកសលវិច័យក្នុងពេលតែមួយតែពួកយើងបែរជាចាប់មិនបានបែរជាឲ្យក្រុម NB ចាប់បានទៅវិញគេច្បាស់ជាមានតម្រុយអីដែលលាក់បាំងពួកយើងមិនខាននោះទេត្រូវគេដណ្ដើមបានមុនអញ្ចឹងពិតជាដេកមិនលក់ពិតមែន ពេលនេះពួកយើងយឺតជាងគេមួយជំហានធ្វើការខ្លួនឲ្យល្អសិនចាំគិតទៀត ដុកទ័រគង់ មានការអី ពេលថ្ងៃបងរវល់ធ្វើការពេលយប់អង្គុយមុខកុំព្យូទ័រពេលណាទៅបងមកមើលខ្ញុំទៅ អូនអីជាអញ្ចឹងនឹងមើលភ្លាម សម្លធ្វើរួចហើយឆាប់ចេញទៅហូបទៅ អូនអីជាអញ្ចឹងបងនឹងចេញទៅហូបភ្លាមឈប់ម្នាក់អង្គុយចុះសិនមកធ្វើស្អីនឹងមិនក៏ពាក់ស្បែកជើងកែងក្នុងផ្ទះអញ្ចឹងហេតុអី ហើយយ៉ាខ្ញុំត្រូវវឹកហានលើកមុនថតរូបរៀបការនឹងបងស្បែកជើងកែងតែពីរអ៊ីងក៏មិនចេះពាក់ ពិបាកម្លឹងផងហ៎មកបងមកសាឲ្យអូន ខ្ញុំធំម្លឹងហើយមិនដែលពាក់ស្បែកជើងកែងតូចអញ្ចឹងឡើយលើកមុនក្នុងពិធីរៀបការបងស្រីឃើញគាត់ពាក់ស្បែកជើងកែងអញ្ចឹងឈឺជើងណាស់គាត់នៅមិនប្រយ័ត្នដួលទៀនអាម៉ាស់មុខមែនបងក៏មិនចង់ឲ្យកូនកំមុំបងដួលក្នុងពិធីរៀបការដែរមែនទេ ពិបាកអញ្ចឹងមិននឹងកើតទៅអញ្ចឹងត្រូវដល់ស្បែកជើងកែងចេញហើយជប់ពាក់វាទៅពាក់ស្បែកជើងធម្មតាវិញទៅបងមិននឹងអាចឲ្យប្រពន្ធបងហត់នឿយបានទៅ មិនពាក់ស្បែកជើងកែងអញ្ចឹងរៀបការយ៉ាងម៉េច គ្មានអ្នកណាកំណត់ថារៀបការត្រូវពាក់ស្បែកជើងកែងទេស្បែកជើងកីឡាក៏បាន ដើម្បីចំណងស្នេហ៍ស្បែកជើងកីឡា ទោះជាយ៉ាងណាដល់ពេលនោះបងនឹងទិញស្បែកជើងកីឡាដ៏ស្អាតបំផុតមួយឲ្យអូនណាដើម្បីពាក់រៀបការវាជាស្បែកជើងកីឡាដែលសំខាន់បំផុតសម្រាប់មង្គលការពួកយើង ល្អចំពោះប្រពន្ធអញ្ចឹងទៅត្រី បើមិនឲ្យល្អចំពោះអូនល្អចំពោះអ្នកណាទេ ខ្ញុំទៅបាង អ្នកកំតិចថាជួយគីរត់ថ្ងៃគិតថាខ្លួនឯងអស្ចារ្យចេះតែនិយាយទេវាយឈ្នះខ្ញុំសិនទៅចាំគិតទៀតចេញមកប្រកួតគ្នាពេលណាដែរទៅ ក្រុមហ៊ុនដឹកជញ្ជូនផ្ញើមកមើលទៅថាជាអី ក្រែងញ៉ាំសម្លមិនចឹងហ៎ ខ្ញុំទៅដួសឲ្យ ឆ្លាត តាំងពីសាយមុនធានាឲ្យធីងជឺតុងចេញមកតែគួយនៅក្បាលថ្មយ៉ុងតែតែមានបញ្ហាទៅវិញទៅមកដំបងកន្លែងក្រៅអូខេក្បាលថ្មយ៉ុងត្រូវបោះសម្អាតបន្ទាប់មកកន្លែងស្ទីមសូណាតាគួយមានការកាប់សម្លាប់បង្ករឿងហើយភោជនីយដ្ឋានតាគួយយប់មិញត្រូវគេដុតភ្លើងទៀតកាប់គ្នាទៅវិញទៅមករញ៉េរញ៉ៃណា ដឹងមុនយូរហើយតែពេលនេះខ្ញុំចង់ដឹងណាស់ថាអ្នកណាសម្រាប់វាងចង្ហុងទៅ អ្នកណាសម្លាប់ក៏ដោយគេរត់មិនរួចទេបើមិនត្រូវគេសម្លាប់ក៏ត្រូវខ្ញុំចាប់មកវិញដែរ ដើមឡើយចង់កម្ចាត់តាយគួយនិងសម្ព័ន្ធគ្រឿងញៀនដែលសហការនឹងម៉ាឡេស៊ីស្មានមកដល់ថាក្បាលថ្មយ៉ុងក៏មកដណ្ដើមដែរសោះអញ្ចឹងមានតែឲ្យពួកគេសម្លាប់គ្នាទៅវិញទៅមក មែនហើយពួកគេទាំងសងខាងម្នាក់ណាដួលក៏ជារឿងល្អដែរ មានអ្នកជួយធ្វើការឲ្យពួកយើងពាក់កណ្ដាលពួកយើងក៏មិនបាច់ហត់ពេកដែរអ្នកដែលនៅសាលមិនថាតាយគួយឬក៏ក្បាលថ្មយ៉ុងទេពួកគេនឹងបន្តសហការនឹងខាងម៉ាឡេស៊ីទៀតឲ្យតែពួកគេទទួលបានកាដូធំមួយពួកយើងអាចរួមគ្នានឹងប៉ូលីសអន្តរជាតិចាប់មនុស្សបានហើយថ្ងៃនេះពួកគេគួរតែមានសកម្មភាព ក្បាលថ្មចង់បន្ទុកជើងក្នុងភ្នែកសភោជនីយដ្ឋានជើងយើងនឹងដុតឯងទៅគ្រូសាជឿមិនខាននេះឈី លពូ
ខ្ញុំសង្ស័យថាគេសម្លាប់ចឹងហុងជាយូរមកហើយខ្ញុំណាត់នឹងខាងម៉ាឡេស៊ីដើម្បីពិនិត្យទំនិញដែលចឹងហុងយកទៅច្បាស់ណាស់ប៉ុន្តែស្មានមកដល់ថាចឹងហុងមិនទាន់ទៅដល់ផងពួកម៉ាឡេស៊ីទាំងអស់នោះក៏ចាប់ផ្ដើមត្អូញត្អែហើយចំនួនរាប់រយលានក៏ត្រូវក្បាលថ្មយ៉ងទៅដាំយកទៅបាត់ទៀតពូថាទៅមិននឹងអាចគិតពេលវេលាត្រូវម្លេះហើយគេចំណេញលើពួកយើងទៀតបើមិនមានគេសម្លាប់ចឹងហុងមានតែខ្មោច បើមិនសម្រាប់គឺយកការរុស្ស៊ីមកវិញទេនោះអញ្ចឹងមិនមានឈ្មោះថាតែគួយ តែគួយទំនេរផឹកតែថ្ងៃចឹងផងហ៎ មែនហើយបងចង់ យ៉ាងម៉េច បងក៏ទំនេរណាស់ដែរ មែនហើយ មកពីការ៉ាអូខេត្រូវបោះស្មាតរៀងក៏ទំនេរដែរ និយាយពីការរកស៊ីតូចតាចនោះអត់ប្រយោជន៍ទេរកលុយមិនបានចង់បវល់ជាយូរណាស់មកហើយតែឯងមិនដូចគ្នាទេមានតែកន្លែងតូចតាច2 3ថ្មីឮថាកន្លែងឯងត្រូវគេបង្ករឿងទៀតផងមែនទេអើ រឿងរកស៊ីខ្ញុំមិនខ្វល់ឡើយតែដើម្បីចិញ្ចឹមកូនចៅគ្មានវិធីនោះទេបើបាត់បងចាត់ទុកថាលីងបៀចាញ់មួយក្តារ ប្រកាសហើយ ល្អណាស់ចាក់តែពីកែវយើងត្រូវផឹកនឹងលបងគួយដើម្បីឲ្យគាត់នេះបាត់ខឹងយើងណា មិនចាំបាច់ទេខ្ញុំទទួលមិនបានគូសំពេចហើយឡានមកដល់ហើយអាចទៅបានគ្រប់ពេល បានសុំទៅផងខ្ញុំប្រញាប់ទៅនិយាយការរកស៊ីធំមួយពូក្មួយពួកឯងផឹកតែនឹងហូបនំប៉័ងតាមស្រួលចុះណា ប្រយ័ត្នផងចឹង ទុកចិត្តចុះវើ មើលភាពឃើញការគេចុះចាំមើលថាយើងនឹងចាត់ការគេបែបណា ហេកុំបារម្ភអីលពូទោះជាមានក្បិតកំភ្លើងឬក្របបែកដៃក៏ខ្ញុំអាចរ៉ាប់រងបានដែរបើស្លាប់ត្រូវឲ្យគេស្លាប់ណាស់ លោក មានកាយ លោកភ្លេចទូរស័ព្ទ អូ គ្រាប់បែកដៃដាក់អូយសាយមុន លេងដៃ អូសាយមុន លេងដៃ ហូ